ទៅបង្គោលក្រហមស្លៀកខោពណ៌ក្រហមឆ្នោតសទម្ងន់60គីឡូក្រាមធ្លាប់ប្រកួតចំនួន50ដងឈ្នះ43ដងចាញ់5ដងនិងស្មើ2ដងក៏ធ្លាប់បដូរដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន11ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់កងពលពិសេសឆាត់យង911គ្រូបង្ហាត់គឺលោកហុងសឿនលោកស្រីនៅនេះកញ្ញាសូមណែនាំឲ្យស្គាល់កីឡាករគុនខ្មែរគោយឡាយលើខោពណ៌ខៀវឆ្នោតសទម្ងន់60គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន72ដងឈ្នះ57ដងចាញ់13ដងនិងស្មើ2ដងក៏ធ្លាប់បដូរដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន8ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់សស៊ូឆាតគ្រូបង្ហាត់គឺលោកយុទ្ធភូមិខុនសឹកត្រាក់ខុនយ៉ាងលោកស្រីនេះកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុនថៃជេនសេខានសស៊ូឆាបាទគូមុនគឺពុយវណ្ណៈបាទឈ្នះក្នុងទឹកទី3គូមុនអត់ស្ទាបស្ទង់ទេទោះបីជាអត់ធ្លាប់ប៉ះគ្នាកីឡាករថៃអត់ធ្លាប់មកទេប៉ុន្តែចូលមកអត់ស្ទាបស្ទង់តាមរយៈកីឡាករដែរកីឡាករខ្លះក៏អត់ចូលចិត្តស្ទាបស្ទង់ឥឡូវចូលមកដល់គ្រូនេះដូចជាមិនទៅស្ទាបស្ទង់ប្រហែលទេមើលតម្រង់នៃការថើតរបស់គាត់មិនស្ទាបស្ទង់ទេបាទគាត់ថ្ងៃនេះបាត់ពិសោធន៍បាត់គេច្រើនណាបាទអញ្ចឹងគឺដោយឡែកក៏អាចនឹងប្រយ័ត្នដែរបាទព្រោះថាបាត់ពិសោធន៍បាត់គេគឺដោយឡែកកម្លាំងរបស់គាត់មានតែគាត់រលោក្រោយអាយ៉ាបាទអាដាក់ពកឯងមួយរបស់ជេងសឹកបាត់ជាល្អណាស់បាទដោយឡែករឿងដកជើងតិចតែគាត់អត់អោនចាំមួយដៃរបស់គាត់ទំនោរមែនទេវិញតាមរបស់គួយឡាយឆ្វេងមកកែងបាត់ទៅរបស់ជេងសឹកខានមួយជើងឆ្វេងនេះដាំតងទៅវិញអត់ស្ទាបស្ទង់គ្នាដែរថ្ងៃនេះសិនតែមិនស្ទាបស្ទង់អត់មានលំយកទៅលុយទេលោកឆ្នាំវិញជេងសឹកខានបាយឆ្នាំចុយតិចតែអនហ្នឹងគឺវាចានតំណងមកគាត់ដែរបាទដូចធ្នូសឹកលេខអីបាទចាស់មែនតែចាស់គាត់ហើយចាស់ហើយវាយតាមក្បាច់បាទជាមួយនឹងគោយឡាយណាតែបណ្ដាលមើលថាពុកពេញកម្លាំងហើយប៉ុណ្ណេះបាទមកបញ្ឆាត់រូបកែងមួយអត់អីទេគោយឡាយនៅតែដើរចូលតែប្រយ័ត្នផងចូលទាត់ជើងក្រោមមួយដួលភីនេះហៅថាវាយមួយហ្នឹងក៏មានអ្នកស្លាប់យ៉ាងដែរវេស្ដាំកែងបុកមកទៀតអូយកែងលឿនមែនទេបាទគួយឡាយគឺត្រូវតែប្រយ័ត្នតិចហើយកុំចូលយកពេកពីកាយមិនមើលមកគឺតំណមែនទេបែកបាត់ហើយបាទបែកបាត់ហើយបែកនេះបែកចំមោះតែម្ដងបាទឲ្យពេទ្យពិនិត្យមើលភ្លាមអុយទេនេះវាយទៅវាយបាត់កាយមកអត់អីទេកាយស្ដាំមកអីទេកន្លែងបែកចំមោះនេះគឺគ្រោះថ្នាក់មើលថាកីឡាករខ្មែរយើងមួយវាយដណ្ដើមខ្សែក្បាត់នៅស្រុកថៃបែកកន្លែងចំបោះអញ្ចឹងគ្រូពេទ្យគឺប្រជុំទឹកមួយដូចជាវិញសវណ្ណវាយមួយកីឡាករថៃតែគួយឡាយអីទេដៅលក្ខជាហើយចូលឡើងអត់មានស្ទាបស្ទង់ឲ្យទៅកែងមកទៀតហើយកែងឆ្វេងនេះគឺលឿនតែយ៉ាងណាក៏ដោយគួយឡាយអត់មានបង្ហាញចំហមួយតែថាស្ទើអត់មានអីទេទៅវិញបឹកចាប់ទឹកទី1សម្រាប់ចិត្តប្រជុំគួយឡាយទៅហើយបាទគួយឡាយគឺគាត់ស្ដាយមែនទែនបាទគាត់ស្ដាយមែនទែនបាទកម្លាំងរបស់គាត់នៅពេញគាត់អត់ស្ទើអីទេតែយើងមើលតែពីមុខនេះទៅក៏ដឹងដែរគឺវាយទៅហើយនេះគឺអាចនឹងគោះទៅអាចនឹងទៅពេទ្យដល់ពេទ្យគោះមើលតែបន្ទុកឲ្យទៀតបាយត្រូវកកាយហ្នឹងទៅអាចប៉ះពាល់ដល់ចំពោះគាត់ខ្លាំងតាមរយៈគ្រូពេទ្យបញ្ឈប់ការប្រកួតដូច្នេះជ័យជំនះបានទៅលើកីឡាករបង្គោលខៀវជេនសេខានគោជុល